បងឯងចុះបើឃ្លានយ៉ាងយ៉ាងហ្នឹងមិនក៏មិនចតជក់សិនទៅមិនអែបជក់សិនទៅអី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 មកធ្វើបោះអញ្ចឹងអត់របៀបអញ្ចឹងអញអញ ហើយមានជួបម្ដងមើល អីយ៉ា មកចិត្តអស់ហើយ អេមកដើមពីរនាក់ខ្លួនស្រីមកអង្គុយប្រហុយផ្សែងអញ្ចឹងគិតថាគេទៅសើមែន ចូលមានអ្នកណាថាគេទៅសើ អាចចិត្តស្រី អេអេ ចូលអាចចិត្តស្រីមែនចុះ បងម៉ាញ់ទៅជក់ជក់អស់ម៉ាញ់ប្រហុយផ្សែងទលំនោះបងស្រីគាត់តងន់នោះ អូមកអូនតងន់ងើយ អឺ ម៉ានខែអី អូ8ខែបង អីតាក់លើលឹកឈូកតើ ឯណាទឹកលើឡើងជុកណា ណែទុកវិញខ្ញុំវាយមែនតើណាបងឯងណា អត់ហើយ បើមិនគិតគូរពីសុខភាពខ្លួនឯងណាក៏គួរតែយល់អារម្មណ៍មនុស្សជុំវិញខ្លួនផង គេមានថាអីផង គេមិនថាតែខ្ញុំថាមកពីគេមិនហ៊ានបងឯងចុះបើឃ្លានយ៉ាងយ៉ាងហ្នឹងមិនក៏មិនចតជក់សិនទៅមិនអែបជក់សិនទៅអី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 មកធ្វើបោះអញ្ចឹងអត់របៀបអញ្ចឹងអត់កណិតមែនបងអើយមកឆាឡាតេមួយស្ករហា ហើយអញម្ដងហេអញម្ដងបងจะតែបតងមួយ អញអញ ហើយមានជួបម្ដងមើល អីយ៉ា មកចិត្តអស់ហើយ អេមកដើមពីរនាក់អូនហើយអូនហើយខ្លួនសិតតែស្រីហើយជក់បរិយអញ្ចឹងគាត់តែលយមែន លុយញុនតា ថាដឹងតែលុយអនឯងហើយតែអនឯងដឹងដែរតែថាបរិយគេផ្សាយរបៀបម៉េចវាប៉ះពាល់របៀបម៉េចអីរបៀបម៉េច សួរខ្ញុំសុខភាពញុនតា ណាស់បានអញ្ចឹងទេដល់ទៅពេលឈឺមែនតើគ្មានណាស់ទេទេអេមិនប្របាក់ខ្ញុំទេប្របាក់តែគ្រួសារអនឯងទេអីមកបងសុំមួយឆាខ្លួនស្រីមកអង្គុយប្រហុយផ្សែងអញ្ចឹងគិតថាគេទៅសើមែន ចូលមានអ្នកណាថាគេទៅសើ អាចចិត្តស្រី អេអេ ចូលអាចចិត្តស្រីមែនចុះ អេពួកអស់នេះនិយាយឲ្យល្អអត់បានមែន អញមិនល្អទៅបីឯងទេ អឺប៉ះអត់បានទេវើយអឺសុំកាទៀវណយមួយអូន មណយមួយ អឡា ទៀវឡាវណយមួយមក អូអញហើយអញលេងមកប្រហុយផ្សែងទលំដាក់គេអញ្ចឹងបង មកដើមអូន អឺ មកដើមហ៎ អីមានអញ្ចឹងទៀត មកអូនឯងសុំមកដើមមិញ បងម៉ាញ់ទៅជក់ជក់អស់ម៉ាញ់ប្រហុយផ្សែងទលំនោះបងស្អីគាត់តងន់នោះ អូមកអូនតងន់ងើយ អឺ ម៉ានខែអី អូ8ខែបង អូនៅមួយខែទៀតអញ្ចឹងអូកូនទីម៉ានហើយ នេះកូនទី2បង អូនោះនោះបងបងម៉ានឆ្នាំហើយ អាបង10ឆ្នាំហើយបង អូ10ឆ្នាំហើយឡងគ្នាឆ្ងាយហើយបានតំណែងសុខភាពរាល់ខែទៅ ចាទៅហើយបង អីតាក់លើលឹកឈូកតើ ឯណាទឹកលើឡើងជុកណា អីបងឯងឲ្យខ្ញុំប្រាប់ម៉ាញ់ថាម៉េចវិញ ប្រាប់ប្រាប់វិញអូន បងស្រីគាត់តងន់នោះហើយផ្សែងបរិយនឹងគេប៉ះពាល់ស្អីគេខ្លះបងឯងដឹងដែរតើអី ស្អែកបរិយអើយ អីប៉ះពាល់ក្មេងក្នុងពោះក្មេងអីហើយហាងគេក៏ដាក់ហាមជក់បរិយនេះហើយបងឯងយកបរិយមកជក់លងើឌឺគេដឹង អូខ្ញុំដែរមើលផ្លាកមកនៅមើលផ្លាកនៅប៉ះពាល់អារម្មណ៍យើងដែរ អូយ នោះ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 នៅផ្លូវយកបន្ទប់ទឹកក៏មានដែរខ្ញុំជិលមើលតែនៅលើត្បូងចាប់អីគេដាក់ហាមនេះតែគេថាប៉ះពាល់ចេះប៉ះពាល់ចុះបើយើងទៅមើលទៅតាមមើលនៅប៉ះពាល់ខ្ញុំជក់បាយ វី គេទៅជក់ឡើងខោអីមកអូអត់បាច់អាបកាយ៉ាងឡៃនិយាយ អូយ អញនោះអញនិយាយពីអមមកដើមក៏អត់ឡើយនិយាយតែនិយាយជក់អត់ហ្នឹង បើបងអូនអញវិញអត់រួចពីដៃអញទេនេះ អូនគេអត់មួយ អឺអឺចែអឺ អូនតែធ្លាប់គេទិញបរិយដែរអាទិញបរិយក៏ដៅដែរអញ្ចឹងអាមកទិញយើងដៅចង់ទៅបរិយក៏ក្តៅដែរអាលៀកច្រឡោត អឺចែអាម៉ាច់ហ្នឹងអាម៉ាច់អាម៉ាច់ទៅ អូបាត់អាបកាយឲ្យនិយាយមួយវាហេអើមានលឿងងប់ណាមានភ្លើងងប់ណាអាណាទៅមានភ្លើងទៅបានលើគេបាត់ដែរគាត់ អាលួតឲ្យដល់មើលនោះ អឺអញឲ្យអញចែដល់ពេលមកអញ្ចឹងមិនទៅចំណាស់ហ្នឹងហើយបានពីណាទៅបដៅក្មេងទៀត ខ្ញុំជួជួឡើងខ្មៅបែមាត់មាត់ខ្ញុំពីមុនមិនអញ្ចឹងទេឡើងខ្មៅក្របហ្មងនេះបើបានអសានេះលោកអើយប្រកែណាអសានេះអារឿងបបីមាត់ខ្មៅមិនថាខ្មៅពីកំណត់ខ្មៅដល់ថាអារឿងជួបអីរឿងនេះសាក់បីមាត់ខោនេះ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 ប្រកែណាហ្នឹងនោះនោះអូរតុកអានោះខ្ញុំណែនាំឲ្យទិញអសាប្រើតាមនោះបីមាត់វាខ្មៅដូចខ្ញុំដែរអញ្ចឹង អីឲ្យគាត់ធ្វើដូចល្មម តម្លៃសមរម្យទេល្មមទេល្មមប្រើមួយក្លោតែ10ដុល្លារជាងនោះប្រើបានរាប់ខែអសាហ្នឹង មើលទៅនេះរឿងអ្នកមានចំណេះដឹងអីធូធាអីដែរ ខ្ញុំធ្វើការដែរធ្វើការប៉ុណ្ណេះទេអូនេះនេះនេះប៉ុណ្ណេះហើយឯងទិញអសាប្រើតាមពូមែនអត់ បាទ ហើយបីមាត់ពីមុនមែនចឹងហ៎បីមាត់អានេះខ្មៅវាថាខ្មៅថាខ្សែខាងខ្សែហោវានឹងសឹកបីមាត់ខ្មៅឥឡូវឥឡូវនេះនេះនេះឲ្យឲ្យបងមើលអូនោះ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 ឃើញនោះបីមាត់វានោះឯងផ្លេចឲ្យគេមើលនោះឃើញទេនោះវាប្រើអសាតាខ្ញុំប្រាប់នោះនោះហើយមកមាត់ខ្ញុំឡើយ អេហើយថៃមកមិនត្រូវរុញប្របីមាត់ឲ្យខ្ញុំមើល ពីមុនមិនចឹងទេជួបប្រៃដល់ខ្មៅបីមាត់ក៏បានអសានោះបកែណាខ្ញុំចង់ប្រាប់ចឹង អូ ចឹងហ្នឹងនេះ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  អើយអញឲ្យអញ គ្រូថាលាបក្រែមលាបអីហ្នឹង អើយមានចឹងទៀតណាលោកអើយលោក គ្រូថានេះខ្ញុំលាបក្រែមលាបអីណាដូចកែហ៎ ណែទុកវិញខ្ញុំវាយមែនតើណាបងឯងណា អត់ហើយ បើមិនគិតគូរពីសុខភាពខ្លួនឯងណាក៏គួរតែយល់អារម្មណ៍មនុស្សជុំវិញខ្លួនផង គេមានថាអីផង គេមិនថាតែខ្ញុំថាមកពីគេមិនហ៊ានអីមកជួបបរិយកដាលបងគេអញ្ចឹងបងឯងចូលចិត្តតែគេមិនចូលចិត្តយល់អត់អីអញនិយាយកកោអញ្ចឹងហើយនៅតែផ្គឿននៅតែឌឺទៀតចង់ជួទៅជួនឹងក្រៅទៅបងមិនឯងត្រូវចាំណាណែបងសំបីតែផ្សារតនើបគេធ្វើប៉ុណ្ណាណៃក៏គេធ្វើកន្ទប់តូចមួយសម្រាប់ឲ្យអ្នកជួបបរិយដែរព្រោះដោយសារតែបងឯងចូលចិត្តតែគេអ្នកផ្សេងគេមិនចូលចិត្តអីអាពេលមិនតាន់ឈឺអញ្ចឹងខ្លាំងណាចាំមើលតែអាពេលតែតែបានដឹង ដឹងចឹងមែន ហឹម បេមាត់ខ្មៅមិនថាខ្មៅពីកំណើតខ្មៅរសាជក់បរិយឬក៏សាក់មាត់ខុសអីទេប្រើអសាអរបត់ត្រឹមក្មួយប្រុសខ្ញុំបងប្អូនមួយមាត់វានេះនេះខ្ញុំថតទុកអាថ្ងៃនេះខ្ញុំឲ្យវាប្រើថ្ងៃត្បូងនេះខ្ញុំថតទុកហើយមើលឥឡូវបងប្អូននេះគឺថាវាចាប់ដើមនេះចឹងក្អែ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 ហើយចាប់ដើមចេញឈូកចេញស៊ីជពូចឹងហើយខ្ញុំឲ្យវាយកក្តារជូតឲ្យមើលគីឡូថាវាលាបក្រែមលាបអីដាក់ filter អីបងប្អូននេះមែនជាអថាទៅបងប្អូនយើងក៏ឃើញខ្ញុំប្រម៉ូទនៅក្នុង page ហ្នឹងគាត់ទិញយកទៅប្រើប្រើទៅបានផលគេស៊ូរពេកគាត់ចូលតំណាងចែកចាយយកទៅលក់បន្តឥឡូវហ្នឹងហើយសម្រាប់បងប្អូនដែលចង់ទិញប្រើអាចស៊ូរកន្លែងគ្រឿងក្អូបនៅតាមផ្សារចិត្តផ្ទះយើងហើយបើថាផ្សារនៅចិត្តផ្ទះយើងអត់ទាន់មានលក់ទេបងប្អូនអាចឆាតទៅទិញតាម page ក្រុមហ៊ុនអសាខេមឌាចង់ទិញរាយឬក៏ចង់ចូលតំណាងចែកចាយបងប្អូនឆាតទៅ page ក្រុមហ៊ុននឹងបានណាបងប្អូននេះបាទ។